មើលពីក្រោយអែមណាបងមើលពីក្រោយមើលពីក្រោយអែមណាមកយូរនៅមកយូរតាបងនាំមកជូនដោយ F192 លោកគ្រប់មុខទូថ្លៃបំផុតសូមជូនព័ត៌មានកាលពីព្រឹកស្អែកម្សិលមិញមានគ្រោះថ្នាក់ចរាចរណ៍មួយរវាងឆ្កែជិះម៉ូតូបុកជាមួយនឹងកុងតឺន័រដែលបណ្ដាលឲ្យនារីដ៏ស្រស់ស្អាតគ្មានគ្រោះថ្នាក់អីទាំងអស់ងាប់តែឆ្កែអីចាំតែពេលអានព័ត៌មានស្អីស្ដាប់មិនសោះយល់វល់វល់មកម៉េចនេះបើយោងតាមអ្នកដែលអត់បានយកព័ត៌មានសោះបាននិយាយថាព័ត៌មានស្អីអានមកព្រឹកអីឯងស្ដាប់មិនសោះយល់សោះរីឯទឹកថ្នោតជូរបែរទៅជាផ្អែមរីឯទឹកថ្នោតផ្អែមបែរទៅជាជូរចំណែកដែលឆ្កែត្រូវកុងតឺន័របុកនោះត្រូវអ្នកស្រុកអ្នកភូមិយកទៅយកទៅណាដល់សោះច្បាស់សោះយកទៅណាចាអានព័ត៌មានមកព្រឹកអីលឺសូដេបដប់ដេបដប់តាមព្រឹកមលុចមើលស្រីខ្មែរសោះអូចុះអាណាគេនឹងវាអត់ការងារធ្វើបែបខាងរួចចឹងមកឯងមើលវិញជាប់មកមើលចុចទៅសួរវិធីមើលយោអាឡូហើយឯងនឹងវាអត់ការងារធ្វើម៉េចបែបខាងរួចចឹងចឹងមកឯងមើលនឹងហាហេម៉ាហេជាឯងអស់រូបនឹងនឹងម៉េចម៉េចម៉េចមិញឯងនិយាយថាម៉េចមិញនេះឯងថ្ងៃក្រោយឈប់អាឆាតអារូបចឹងចឹងមកឬនៅឆាតអើឆារូបធររូបអីមកហ៊ីហ៊ីរូបធរមិនឆ្លន់ពេកយ៉ាធ្វើមែនអូច្រឡំមាត់ម៉ែវាមែនទេអញចង់និយាយថាអញចំណាស់នេះហើយយប់ឡើងអញមើលតែរឿងធរជប៉ុនទេអ៊ីធរជប៉ុនទៀតមើលសុំជួយអាណាតេតិចមើលអ៊ូអ៊ូគេបិទបាត់ហើយម៉ែវាហើយចោះបិទអីក៏លឿនម៉ែបើមិននិយាយសោះហ្នឹងអូគេបិទតាំងសិលមិញហ៎ហើយចាំបិទតាំងពីម្សិលមិញចុះមិននិយាយមកណាគេចុះអូម៉ាសិលមិញក៏ទេមកតែខ្ញុំមិនទាន់បានឆ្លើយខ្ញុំទំឆ្លើយអានេះហ្នឹងអើវាឯងហ្នឹងអួតក៏អួតល្បិចក៏ល្បិចអាអួតឯងមិនប៊ីងាប់ម្ដងហើយល្បិចថ្ងៃនេះប្រយ័ត្នងាប់ទៀតខ្ញុំប្រាប់ទៅហើយអូប៊ីមិញអាចុកម៉ាក្ដៅច្រាបជួហត់ចង្វប់គូមើលមុខហ្នឹងមើលឯងខ្លាំងឯងមកជួមណងហ៎ឯងមកជួមណងមើលឯងខ្លាំងឯងហ្នឹងម៉ែអើឯងចេះបដៅទេគេជួហត់ចង្វប់ឯងឈរសាច់ឌឺទៀតម៉ែឡើយខ្លែឡើងជួមណងម៉ាក្ដៅច្រាបមួម៉ៅថ្ងៃក្ដៅគូឈរសាច់ហ្នឹងអាការងារដែលគេមិនប្រោះឯងខំខ្លាំងណាស់មួយថ្ងៃមួយថ្ងៃឡើងទៅផ្ទះគេលួចមើលទូទោះឡើយឡើងបាក់ត្រាប់ណងមើលអូងាប់ងាប់គូអាចនឹងលំងអូនណាឯងប្រងធ្វើអីដល់អាគ្រប់ទឹកគ្រប់ទុឆែតអាចណាណាឈប់ឈប់អើយណាឯងប្រងធ្វើអីដល់រឹកឡើងដាក់ស្មៅស៊ីអត់ចង់ស៊ីទេនាំកូនទៅផឹកកាហ្វេឥឡូវនាំនេះឡើងបាក់ត្រាក់ណាឡើងបាក់អូអូនណាឯងវារងមកអាធុនទេអាឯងវារងមកឯងធ្វើអីដល់ហ៎ងាប់គូអាចឡូនេះឯងធ្វើអីអូឯងអត់ចេះប្រើគូធ្វើកាយខ្លះទេមួយថ្ងៃមួយថ្ងៃប្រើតែខ្ញុំហត់ចង់ងាប់ហីអឡោះឯងបំរងឲ្យគោលាក់បាត់ធាក់ដូចឯងមែនចុះហ៎អេមុំខឹងណែអ៊ុំខ្ញុំជួហត់ចឹងងាប់គោនេះនាំនេះឈរសើចសើចសើចជួនកាគោជឿឲ្យថាគោសើចហ៎ប្រហែលជាមេគោសង្ស័យអុបសថេបើខំកាន់ជឿខ្លាំងណែណែអ៊ុំដល់គោទៅពាក់ខ្ញុំជួស្រែតអីឲ្យឯងពាក់គោអរេខ្ញុំឲ្យមែនដឹកគោទៅផ្ទះផងជួស្រែតទៀតហ្នឹងម៉ាហ៊ានប្រាយទៀតតែម៉េចនេះឯងជួឲ្យស្រែហ្នឹងហ៎មានគោដែរមិនចេះប្រើជួស្រែទេប្រើខ្ញុំថ្ងៃថ្ងៃហត់ចង់ងាប់ហេយ៉ាប់ខ្លាំងសូដុនមូខ្លំលើដើមទ្រូងស្រីសាច់ឡើងសខ្ជិលតស្រង់ពីសៃលៀបលេម៉ាក់អីអូយម៉ែអាឡូមិនចាំបាច់មកអីឥឡូវមិញខ្ញុំឃើញអស់លីហើយម៉ែនេះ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 ស៊ូមមើលរូបស្អាតស្អាតនេះមើលសដនគេមានណាខ្ញុំហាត់ច្រៀងអសមហើយទុកច្រៀងអកេះកាក្មួយហ្នឹងហាត់ច្រៀងស្អីគ្មានឃើញប្រោផងនេះឃើញតែរូបមើលរូបស្អាតស៊ូមទៅស៊ូមមកនេះ
អីស្អីម៉ងឯងម៉ៃឆ្លោះគ្នាអូយម៉ងឯងម៉ងឯងមានគិតជួយធ្វើការងារខំតែគ្នាអ៊ីជោម៉ែថាណាគេមិញអេខ្ញុំមិនថាអូម៉ែអើជួយថាណាគេមិញខ្ញុំថាអត្រានោះវាខំតែគ្នាអោសំណាឯអត្រាញ៉ៃថាអត្រាឲ្យចុះឲ្យមកឲ្យឈូឲ្យនោះជួស្អីបាអត្រាវាលែងទៅមុខហ្នឹងអីហើយអាម៉េចបាត្រាក់វិល័យទៅមុខទៀតណាខ្ញុំកំពុងតែជួវាថាឈប់ឈប់ឈប់សុំផឹកទឹកសិនអូហែងជួអត្រាប្រឹកហែងមិនចាក់ទឹកអីចុះខ្ញុំចាក់ទឹកលហូនហ្នឹងមិនខ្វះចាក់ទឹកហើយឡើងដេពុកវាថាឈប់ឈប់បងហេវបាយអ៊ឺវាមកដាអត្រាណាយំហេវបាយទេហែងជួយទៅថាមកមែនត្រឹមតែប៉ុណ្ណឹងអ៊ុំផាលវាកំពុងជួបជួបផាងើបឡើងលើខ្ញុំជួយទៅលាក់វាងើបឡើងលើជួយទៅលាក់ងើបឡើងលើខ្ញុំខាំងពេកចុះទៅដុតទាត់វាពីជើងដឹបដឹបដឹបអូហើយទៅទាត់ផាត្រាញ់ចុះបាក់ផាត្រាញ់ហើយគេធ្វើមិនចុះហាអត់បាក់ទេអ៊ុំទោះបីជួទៀតក៏ជួលែងមុខដែរវាថាល្ងាចវាស៊ីការគេវាខ្លាចខូចកញ្ចក់វាមកដែរអត្រាណាខ្លាចខូចកញ្ចក់ដែរក៏មិនងាយបោកអញពេកហាអើហើយចុះឲ្យមកទុកអត្រាណាទីអេតចាយយកចូលនឹងបេដាក់លើម៉ូតូបែធ្វើមិនអ៊ីអ៊ុំអាធាក់ឡើងបបណានេះខ្លាចគេជ្រក់ចូលនឹងបេមើលកំប៉ុងប្រយ៉ាមអីអ៊ុំមិនខ្ញុំជួវាក្តៅពេកខ្ញុំយកត្រាំនឹងទឹកទៅពាំងបាត់ហើយអូខ្ទេចទៀតអញអើយហើយអាត្រាក់ឯងយកត្រាំទឹកទៅពាំងមិនខូចខ្ទេចអីអើមែនតែចឹងអាធន់ទៅហាអូអត់ខូចទេអ៊ុំបើយើងត្រាំពាក់កណ្ដាលអានឹងវាអាចនឹងខូចតែនេះខ្ញុំត្រាំលងលិចផ្លាត់មកអូយអាចថាលីលីបែនម៉ែវាអើយហើយចុះឲ្យត្រាំលិចទឹកឲ្យពេលឲ្យលើកមកវិញធ្វើម៉េចហាអូចូលមែនកភ័យម៉ែពេលត្រូវការបូមទឹករីងឲ្យបើកអត្រាឡើងមកហើយទំរំតែឯងបូមរីងហ្នឹងបើត្រីស៊ីអត្រានឹងអស់ហើយតោះម៉ែវាទៅហាងអត់ចាយហើយទៅហាងអត់ចាយធ្វើអីវានៅអីវាបើវាយកត្រាំទឹកឲ្យខូចអស់ហើយអើមែនតោះណាមិនដឹងទេតែបើថាជន់មីនអនលីអូស្លៀកប៉ុណ្ណេះហើយគោបាប៉ុណ្ណឹងក៏យកលក់ដែរអឺជួយដល់គោតាជន់មីនខ្ញុំដឹកអាបាយកទៅលក់បានលុយទិញលក់ស្លៀកអឺអើគោបាទួយបែអូនដល់ស៊ីបោពូជួយចេះស្យ៉ាប់លិតអ៊ីដល់ស៊ីលក់ទិញលក់ស្លៀកវិញគ្រាន់បើជាងអូអឯងកោតអាអ្នកថតមកឯងចេញចឹងឲ្យថតលេងកោតមកវិញអាអូយម៉ែវាឈប់ឲ្យម៉ែវាម្ដងឈប់មែនតើឲ្យម៉ែវាអើយឈប់មែនតើខ្ញុំថាខ្ញុំថាអាធុនទៅអាលបោហើយមុខអមឯងចឹងអាណាគេយោអ៊ីមុខអាយស្អាតប៉ុណ្ណឹងអាណាយោមិនហ៎ឥឡូវអមឯងចង់ឲ្យស្រីស្រឡាញ់ហ្នឹងអើហើយគិតធ្វើម៉េចឥឡូវអមឯងឡើងលើខ្ញុំប្រាប់ទៅទៅទៅអើម៉ាគួយម៉ាគួយម៉ាអោយតែជួយអញបានចាំអញអោយលុយចាយអឺមបើនិយាយរឿងតាក់ទងស្រីអូម៉ៃមកសួរខ្ញុំអូហៃទៅមកទៅមកទៅហាទៅមកទៅមកយូអូម៉ៃមិនសួរខ្ញុំអូហៃធ្វើមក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 នេះល្បិចញ៉ែស្រីពេញខ្លួនអូម៉ៃចង់បានកំមមេម៉ៃអាកូនមួយកូនពីរឬអាដូចក្នុងរូបក៏មានដែរអូយនឹងអោយអាចរត់ហ្នឹងរឿងកំមមេម៉ៃមិនសំខាន់សំខាន់អត់តែស្លូសតយករូបនេះអាចអោយឲ្យទៅអស់ហ្មងអញប្រែងស្អីក៏បាននេះបើជួអាចយកសកលពាក់សិនណានេះនេះអូម៉ៃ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 យកមិនទៅយកពាក់សិនយកវិញណាអញ្ចឹងអូម៉ៃចង់រកអាផ្លូវសនឹងមានអូអញរកអាហ្នឹងហើយនៅចង់ភូមិយើងនេះអានោះនេះយកអូប៉ុន្តែគ្រាន់តែថារៀងម៉ាប់បន្តិចអូអាម៉ាប់ផ្សាយយើងទៅជិះនេះតែម៉ាប់ផ្សាយទៅជិះអូអញរកអាហ្នឹងអីបតែឯងកុំប្រាប់ឲ្យអ៊ំស្រីឲ្យដឹងឯងទៅប្រាប់គាត់អញបាច់ភ័យអ៊ំទោកចិត្តលើខ្ញុំហ៎ប៉ុន្តែអឺអានោះបានទៅថាម៉េច500ដុល្លារអីអាមិនតើឃើញមុខផង500ដុល្លារមកចង់ឃើញមុខផ្ទាល់1000ដុល្លារអោទោះ1000ដុល្លារបានទេទោះអ៊ំឯងចង់ជួបឡោឬមិនចង់ជួបស្អីអឺជួបឡោនឹងចង់ជួបឡោថែម200ដុល្លារទៀតអោទោះទោះទោះអាឡោជាអ៊ំឯងផ្លាស់ប្ដូរកៅអូអញ្ចឹងហើយស្លៀកពាក់កៅអូធម្មតាឲ្យស្ទីលចឹងហើយស្លៀកលោមកចាត់ឋានជប់នេះនោះអូខេឥឡូវបន្តតោះអូតោះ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 លូអាបាមួយតេងបាលីអូមួយស្លៀកនេះមកភូមិផ្លោកមីឲ្យតាមីលីអូស្លៀកលយឯងអូណូអ៊ីអាតាមីលីអូមកស្លៀកខាវខាវអ្នកភូមិផ្លោកមីមាន500ជិតដាក់មុខផ្ទះមួយក៏មិនស្មើមានលីអូស្លៀកមួយដែរអ៊ីលេខមែនតើហ្មងអាជន់មីនណា
អេថ្ងៃដឹកស្ងាត់មកអីវ៉ៃអូនៅផ្ទះយ៉ាមីងលោស្អាតជាងមុនលោអាយហើយគេដែរអាអូនណាអូផ្លៃសួរមីងលោមានប្តីទៀតនៅមីអោប្តីអ៊ីមានដល់40ឥឡូវងាប់អស់លេងហើយឥឡូវនឹងមានគេណាស់មានមួយគេចាំបានអីឯងយកអាយកតាអូនណាយកមកទៀតយកបាត់គូនអូត្រូវហើយអត់តាផ្លូវសសដូចឯងចឹងដឹងគាត់យកអូបាញ់គេផ្លូវអ៊ីណាលៀបលេអងអាអូនណាបើចឹងមកតណាត់ជួបតោះអេចស្លៀកពាក់ស្អាតបាត់ម៉ែឥឡូវតណានេះទៅមើលគោណាអីទៅមើលគោក៏ទៅនៅសបាម៉ែឯងអូអាធុនទេវទេមកថាគោជាប់ម៉ងគេនៅដាល់បងឥឡូវទៅដោះវាសិនទៅសិនហើយយ៉ាអីនេះប្លែកប្លែកឥឡូវឯងអាឡូនេះឯងនៅពួនដើមឈើចុះឯងនៅណាយអូយដំបូងឯងតាទេមកទៅអីនេះអូម៉ែអើឯងនៅណានោះពុំឈរចាំម៉ែនោះអូអត់ចាំតោះសិនចុះយេតោះម៉េចឲ្យលឺសិនមកបានចុះ1200ឡាយេតាន់ឃើញមុខផងអ្ហាមិនតាន់ឃើញមុខមកឃើញទៅរៀងម៉ាខ្ញុំមិនចង់បំផ្លាញដីសុខរបស់ម៉ែឯងអើអូតោះតោះអាយតោះអាបាទតោះតោះជួយជួយជួយហេបាយបាយអ៊ំហេអូមើលពីក្រោយអែមណាបងមើលពីក្រោយមើលពីក្រោយអែមណាមើលពីក្រោយអែមណាអូអ៊ឺអ៊ឺហៃមកយូរនៅអូនណាហៃមកយូរនៅមកយូរតាបងអូយម៉ែអើយម៉ែអើយអូអញហៃបងអូយចាំបងផាក់បាភូតទៅអូមកចាំយូរហៃបងចាំបងផាក់អើធូតទៅអូចាំបងផាក់ដល់ឡើងប្រើប្រាស់ FM 102ដែលមានទំនឹងជាច្រើនមិនមុខនិងតម្លៃធូរថ្លៃព្រមទាំងមានឱកាសឈ្នះនៅរង្វាន់ iPhone 16 Pro Max និងរង្វាន់ជាច្រើនទៀតជារៀងរាល់ខែ